ិនដើរខ្ញុំខំស្រឡាញ់ស្រឡាញ់ស្មើនឹងកើបណែតែប្រែទៅជាត្រង់ក្តីទុំមួយជីវិនបងមានណានិនចិនខ្ញុំសក្រុំក្រុំដងហាកលតាទុំតព្រោះតាចិនប្រងិនក្តីមេតតាអើខ្ញុំរួរបៀបណាព្រៀងអើយមេតាប្រណៃចិនដែលខំសន្សំស្មោះរឿងកន្លងពូគួរឲ្យស្ដាយស្ដាយចិនស្ដាយស្នាស្ដាយរូបកាយដែលប្រាថ្នាដល់ដល់ស្មានថាប្រស្មោះនឹង